យុវជន២នាក់កាប់គេស្លាប់និងរបួសរួតកិច្ចចិត្តមួយសប្តាហ៍ត្រូវអាវុធហត្ថខខ្លួនកងរាជអាវុធហត្ថខេត្តរតនគិរីនៅថ្ងៃទី15ខែឧសភាឆ្នាំ2024បានឲ្យដឹងថាបន្ទាប់ពីចុះស្រាវជ្រាវស៊ើបអង្កេតយ៉ាងសកម្មដើម្បីចាប់ខ្លួនជនសង្ស័យ២នាក់ក្រោយពីបានកាប់សម្លាប់ជនរងគ្រោះម្នាក់និងរបួសធ្ងន់ម្នាក់ទៀតនៅកន្លែងហាត់ប្រាណមាត់បឹងកន្សែងក្នុងភូមិទេសអន្លង់សង្កាត់បឹងកន្សែងក្រុងបានលុងខេត្តរតនគិរីកងរាជអាវុធហត្ថបញ្ជាក់បន្ថែមថាក្នុងកិច្ចប្រណិបត្តិការរយៈពេល6ថ្ងៃកម្លាំងជំនាញនៃមន្ទីរស្រាវជ្រាវនិងបង្ក្រាបបទល្មើសកងរាជអាវុធហត្ថខេត្តរតនគិរីនិងកម្លាំងមូលដ្ឋានកងរាជអាវុធហត្ថស្រុកបានលុងសហការជាមួយកម្លាំងជំនាញនៃកងរាជអាវុធហត្ថលើផ្ទៃប្រទេសរួមជាមួយខេត្តកំពង់ស្ពឺរាជធានីភ្នំពេញនិងខេត្តព្រៃវែងស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់ពន្លាតដែនសមត្ថកិច្ច២កន្លែងការហេតុដល់រាជធានីភ្នំពេញខេត្តកំពង់ស្ពឺនិងខេត្តព្រៃវែងរហូតនៅថ្ងៃទី13ខែឧសភាឆ្នាំ2024ទើបចាប់ខ្លួនជនសង្ស័យចំនួន2នាក់រួមមានទី1ឈ្មោះរិទ្ធសុខអាយុ19ឆ្នាំទីលំនៅភូមិតាអងកាតែឃុំតាអងស្រុកកូនមុំខេត្តរតនគិរីជនដៃដល់ទី2ឈ្មោះវ៉ាក់សុកលីអាយុ19ឆ្នាំជាអ្នកដឹកជនដៃដល់វត្ថុតាងចាប់យកបានកំបិតផ្គាក់ប្រវែង60កបៀស2សង់ទីម៉ែត្រមួយដើមជន់ដៃដល់លាក់នៅចំណុចដីក្រុមហ៊ុន Pacific ក្នុងភូមិឡយឃុំឡយស្រុកកោះញែកខេត្តមណ្ឌលគិរីទូរស័ព្ទដៃ2គ្រឿងម៉ូតូត្រីមសង់ចំនួន2គ្រឿងបច្ចុប្បន្នជន់សង្ស័យទាំង2នាក់និងវត្ថុតាងត្រូវបានកម្លាំងជំនាញកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងខេត្តរតនគិរីដើម្បីចាត់ការតាមនីតិវិធីច្បាប់គួររំលឹកថាកាលពីវេលាម៉ោង22:30 នាទីថ្ងៃទី7ខែឧសភាឆ្នាំ2024មានករណីហិង្សាដោយចេតនាកាប់ជនរងគ្រោះឈ្មោះប្រាំងផាលីនភេទប្រុសអាយុ20ឆ្នាំទីលំនៅបច្ចុប្បន្នរស់នៅភូមិ3សង្កាត់កាចាញ់ក្រុងបានលុងខេត្តរតនគិរីស្លាប់និងឈ្មោះសាវុតម៉ាប់ភេទប្រុសអាយុ18ឆ្នាំទីលំនៅបច្ចុប្បន្នភូមិឃុំខាងលើរបួសធ្ងន់នៅចំណុចកន្លែងហាត់ប្រានមាត់បឹងកន្សែងក្នុងភូមិទេសអន្លង់សង្កាត់បឹងកន្សែងក្រុងបានលុងមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education